បើខឹងគុំរៀនភ្លេចខ្លះទើបមិនសូវមានទុកតម្រូវចិត្តមនុស្សគ្រប់គ្នាមិនបានទេគិតថាល្អធ្វើទៅកុំសូនសាញពេកគិតធូខ្លះទៅល្អិតពេកទៅមុខមិនរួចទេកុំនិយាយដើមគេអីបាបហើយគេស្អប់ទៀតកុំប៉ិនសុំពេកនាំឲ្យបែកមិត្តកុំស្មុគស្មាញពេករឿងណាត្រូវកើតខាត់ក៏មិនបានដែរលំបាកចិត្តពេកទៅដោះអីមិនចេញដដែលដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំចង់ឲ្យតែគេយល់ពីអ្នកត្រូវចេះយល់ពីគេខ្លះផងពូកែប៉ុណ្ណាក៏មិនត្រូវធ្វេសប្រហែសដែរមានស្រឡាញ់មានស្អប់មានជួបមានព្រាត់ជារឿងធម្មតាច្រណែនគេមិនបានអ្វីមកអ្នកទេបានត្រឹមតែក្តៅក្រហាយនិយាយច្រើនតែឥតប្រយោជន៍នៅស្ងៀមប្រសើរជាងហួងហែងច្រើនមានទុកច្រើនសម្រាប់កំហឹងបានទើបរស់នៅបានសុខអ្នកចេះកែខ្លួនចាត់ទុកជាបណ្ឌិតឈ្នះខ្លួនឯងប្រសើរជាងឈ្នះមនុស្សរាប់ពាន់នាក់ស្ដាប់ធម៌នាំឲ្យកើតបញ្ញាជួយដោះស្រាយបញ្ហាជីវិតសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកខឹងច្រើនជីវិតក្តៅក្រហាយច្រើនស្លាប់ទៅយកអ្វីមិនបានទេរៀនធ្វើទានខ្លះទៅមនុស្សខឹងច្រើនជាមនុស្សល្ងង់ព្រោះចូលចិត្តដុតខ្លួនឯងស្រឡាញ់ខ្លាំងពេលព្រាត់ទុកក៏ខ្លាំងដែរធ្វើជាមនុស្សទឹកកុំធ្វើជាមនុស្សភ្លើងកុំសន្សំរឿងក្តៅក្រហាយពេកគូក្បាលអ្នកមិនមែនជាធុងសម្រាមទេកុំផ្ញើសេចក្តីសុខលើរបស់ខាងក្រៅទាំងស្រុងពេកប្រយ័ត្នខកចិត្តសាទរពេលគេបានជោគជ័យអ្នកបានបុណ្យផងបានមិត្តភាពផងនរណាក៏មានកំហុសដែរហើយការចាប់កំហុសអ្នកដទៃមិនមែនជាការងារចាំបាច់របស់អ្នកទេគ្មានអ្នកណាបានជោគជ័យដោយខ្វះការតស៊ូឡើយទឹកចិត្តមេត្តាធ្វើឲ្យចិត្តអ្នកត្រជាក់មុនគេ
រំលឹករឿងនាំឲ្យអ្នករីករាយចិត្តរឿងណាអត់ប្រយោជន៍បោះចោលខ្លះទៅឈឺកាយព្រោះកម្មចាស់ឈឺចិត្តព្រោះមិនចេះអប់រំឲ្យបានល្អបើគេខឹងគេដុតខ្លួនគេហើយបើអ្នកខឹងគេវិញអ្នកក៏ដុតខ្លួនឯងដែរមនុស្សមិនល្អគ្រប់10ទេរៀនមើលចំណុចល្អគេឲ្យបានច្រើនពេលនិយាយស្ដីឲ្យគិតក្រែងចិត្តគេខ្លះផងកុំច្រណែនគេអីគ្មានបានអីផងបានតែក្តៅក្រហាយឥតប្រយោជន៍កុំអុចអាលឲ្យគេឆ្លោះគ្នាបាបណាស់ហើយមានកម្មពៀទៀតជីវិតអ្នកថ្លៃណាស់កុំចំណាយពេលនិយាយដើមគេពេកអត់ប្រយោជន៍ហើយបាបទៀតចង់បានមុខមាត់ហួសហេតុពេកនាំឲ្យគេស្អប់ហើយដឹកនាំគេមិនកើតទេស្រឡាញ់កូនប្រពន្ធកុំភ្លេចឪពុកម្ដាយអ្នកគ្មានអ្នកណាចេះតែធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅបើខុសសុំទោសគេទៅឆាប់ចប់រឿងកុំទឹះច្រើនពេកពិបាកតែខ្លួនឯងខឹងច្រើនឆ្លោះច្រើនចម្រើនទុក្ខបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនកុំចូលចិត្តរមាស់មាត់និយាយដើមគេពេកបាបហើយមានកម្មពៀទៀតកាប់ប្រឡាយទើបទឹកវាហូរប្រឹងសាងទើបសំណាងកើតកុំចូលចិត្តជន់ជើងគេឯងក្រែងឈរជើងមិនបានយូរបើសរសើរឲ្យគេឮគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់បើដាស់តឿនគេត្រូវមើលពេលតាំងចិត្តឲ្យល្អហើយនិយាយឲ្យពីរោះស្ដាប់ផងបើអ្នកចង់សុខត្រូវទម្លាប់គិតរឿងល្អនិយាយរឿងល្អរំលឹករឿងល្អសេពគប់មនុស្សល្អរៀនលើកលែងទោសមើលមនុស្សត្រង់ចំណុចល្អមានមេត្តាកុំច្រណែនគេកុំខឹងកុំគុំកុំស្មុគស្មាញពេកកុំស្ដាយក្រោយកុំបារម្ភពេកកុំហួងហែងពេកកុំលោភលន់ពេកកុំប្រកាន់ខ្លួនពេកកុំសូវមើលរឿងក្តៅក្រហាយកុំមើលទោសគេពេកបើឃើញគេធ្វើបានល្អកុំកំណាញ់ពាក្យលើកទឹកចិត្ត
កុំភ័យពេកអីភ័យពេកទៅបានតែកើតទុក្ខគ្មានដោះអីចេញផងចង់ឲ្យគេគោរពត្រូវចេះគោរពគេមុនកុំសូវនិយាយរឿងមួម៉ៅពេកខាតពេលផងខូចចិត្តផងហើយបាបទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញកុំហូបច្រើនពេកនាំឲ្យឈឺច្រើនខ្ជិលដូចជ្រូកអាយុខ្លីឆាប់ស្លាប់បើមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុក្ខពេកកុំរវើរវាយច្រើនពេកគិតមួយណាឲ្យប្រកបជាមួយនឹងទើបមិនសូវស្មុគស្មាញពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេយកឈ្នះកំហឹងក្នុងចិត្តអ្នកប្រសើរជាងឈ្នះគេដោយកំហឹងរៀនសប្បាយចិត្តនឹងអ្វីដែលអ្នកមានអ្នកនឹងមិនសូវកើតទុក្ខពេកទេជីវិតតែមានបញ្ហាគ្មានអ្នកណាជៀសផុតទេធ្វើទានជួយសង្គ្រោះអ្នកដទៃបានបុណ្យផងបានការស្រឡាញ់រាប់អានផងដាំពូជជាអ្នកមានទ្រព្យសម្បត្តិច្រើនផងទម្លាប់ចិត្តឲ្យគិតរឿងល្អល្អរឿងត្រូវជីវិតមិនសូវមានទុក្ខទេផ្ទះជាជំរកកាយគុណធម៌ទាំងឡាយជាជំរកចិត្តគ្មានអ្នកណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយគុណធម៌នាំមកនៅភាពត្រជាក់ត្រជុំសម្រាប់ខ្លួនអ្នកនិងអ្នកជុំវិញខ្លួនកុំមួម៉ៅនឹងរឿងដែលអ្នកធ្វើមិនកើតអីប្រឹងធ្វើរឿងណាដែលអ្នកអាចធ្វើបានរោគទ្រព្យរោគវិជ្ជាកុំភ្លេចរោគមេរៀនអប់រំចិត្តផងទើបរស់នៅបានសុខកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះទៅទើបធ្វើការជាមួយគ្នាបានយូរកុំទម្លាប់បន្តបង្អាប់គេហើយលើកសរសើរខ្លួនឯងគេមិនចូលចិត្តទេរាប់អានមិត្តភក្តិត្រូវតែហ៊ានលះបង់ខ្លះទើបរាប់អានបានយូរសម្រាប់កំហឹងចោលទើបរស់នៅបានសុខបើខ្ចីហើយសងសឹមឲ្យខ្ចីបើខ្ចីមិនសងទេកុំឲ្យខ្ចីអីមានសទ្ធាប៉ុន្មានឲ្យប៉ុណ្ណឹងទៅពេលគេធ្វើត្រូវចេះសរសើរខ្លះផងកុំប៉ិនតែខាងបន្ទោសពេកទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តទៅ
កុំចាំពេលគាត់ស្លាប់បានយំមិនប្រសើរទេចេះទទួលខុសខ្លះផងកុំប៉ុន្តែខាងចង្អុលមុខគេពេកគេមិនចង់ធ្វើការជាមួយទេវាសនាមនុស្សមិនដូចគ្នាទេគេមិនដូចយើងយើងមិនដូចគេកុំប្រៀបធៀបគ្នាអីទម្លាប់អានស្ដាប់មេរៀនអប់រំចិត្តឲ្យបានច្រើនទើបជីវិតបានសុខកំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកដំបូងគេកុំស្ដាយក្រោយអីព្រោះបើស្ដាយទៅក៏កែមិនបានដដែលកុំកើតទុក្ខនឹងរឿងដែលមិនទាន់កើតឡើងពេកអីកុំយកពាក្យគេមកគិតហើយដេកកើតទុក្ខឡើយរៀនសរសើរពេលឃើញគេធ្វើល្អរៀនទទួលយកការពិតទើបមិនសូវកើតទុក្ខខ្លាំងទម្លាប់នឹកគិតរឿងណាដែលនាំឲ្យរីករាយចិត្តកុំនិយាយដើមគេអីគេដឹងគេស្អប់ហើយមានបាបទៀតប្រឹងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេបើខឹងតែកុំគុំអីរៀនភ្លេចខ្លះទើបមិនសូវក្តៅភ្លាត់ជើងគ្រាន់ជាងភ្លាត់មាត់ត្រូវប្រយ័ត្នប្រយែងពេលនិយាយស្ដីស្ដាប់ឲ្យបានច្រើនជាងនិយាយអ្នកនឹងបានចម្រើនដោយចំណេះដឹងបើអ្នកអាចគ្រប់គ្រងខ្លួនឯងបានមិនយូរទេអ្នកនឹងអាចគ្រប់គ្រងគេបានមិនខានរូបស្អាតតែកិរិយាមារយាទមិនល្អមានអីប្រសើរទៅសន្សំភ្លើងបានក្តៅសន្សំខឹងបានទុក្ខសន្សំធម៌បានត្រជាក់ចិត្តស្រឡាញ់រាប់អានមនុស្សគ្រប់គ្នាតែមិនអាចទុកចិត្តគ្រប់គ្នាបានទេអ្វីសុទ្ធតែមានការចាប់ផ្ដើមត្រូវតែហ៊ានសាកបើខុសចាំគិតទៀតបើមិនចង់ឲ្យគេនិយាយដើមអ្នកទេអ្នកកុំចូលចិត្តនិយាយដើមគេពេកនិយាយរឿងអាក្រក់ច្រើនមានន័យថាចិត្តអ្នកសម្បូរធាតុអាក្រក់សង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែរសង្ឃឹមចុះតែបើបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅបើខុសកុំពេបជ្រាយដាក់គេអីតែត្រូវយកជាមេរៀនសម្រាប់ខ្លួនអ្នកបើអ្នកចង់ចាប់កំហុសគេ
អ្នកនឹងរកបានដោយងាយតែវាមិនមែនជាកិច្ចការចាំបាច់របស់អ្នកទេមនុស្សមានអំណត់ជាមនុស្សមានអំណាចមិនសូវមានកំហុសហើយអាចដឹកនាំគេបានទៀតប្រាជ្ញាជាភ្នែកការតស៊ូជាជើងដើរមានទាំងពីរទើបបានសម្រេចឋានៈតូចតាចគ្មានអីគួរឲ្យខ្មាស់ទេអ្វីដែលគួរឲ្យខ្មាស់អៀនគឺមានឋានៈតែខ្វះសមត្ថភាពធ្វើជាគំរូល្អប្រសើរជាងនិយាយប្រដៅទៅទៀតឈ្នះធាតុអាក្រក់ក្នុងចិត្តអ្នកនឹងបានសុខច្រើនបើគ្រប់គ្រងគេត្រូវមានទាំងអំណាចដេជះមានទាំងគុណធម៌បើខឹងរឿងតូចទៅជារឿងធំមានទ្រព្យតែចិត្តមួម៉ៅច្រើនក៏មិនសូវបានសុខដែរខឹងគេធ្វើបាបខ្លួនឯងកំហឹងដុតខ្លួនអ្នកឲ្យក្តៅក្រហាយមានអ្នករឹងត្អឹងបិទទ្វារការរីកចម្រើនកុំបណ្ដោយឲ្យអកុសលដឹកនាំជីវិតអ្នកឡើយក្តៅកាយទៅរកទឹកក្តៅចិត្តទៅរកធម៌អន់ចិត្តខឹងចរណែនស្ដាយភ័យជាមេរោគបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកកុំបង្កើតរឿងដែលមិនទាន់កើតឡើងហើយដេកកើតទុកឡើយបើចេះព្រមតាមសមត្ថភាពដែលអ្នករកបានជីវិតមិនសូវលំបាកទេតាមដានចិត្តអ្នកជានិច្ចកុំបណ្ដោយឲ្យវាគិតរឿងអត់ប្រយោជន៍ច្រើនពេកមនុស្សទន់ខ្សោយចាញ់ពាក្យបញ្ជោគ្រប់គ្នាសុទ្ធតែចង់បានសុខកុំធ្វើអាក្រក់ដាក់គ្នាអីបើចង់សុខកុំចង់ឲ្យអ្វីបានដូចចិត្តអ្នកគ្រប់រឿងឡើយរៀនព្រមខ្លះទៅទំនិញអាចរកទិញបានតែពេលវេលាទិញមិនបានទេរៀនប្រើវាឲ្យបានប្រយោជន៍ច្រើនសន្សំទ្រព្យផងសន្សំធម៌ផងទើបជីវិតបានសុខច្រើនកុំប្រៀបធៀបជាមួយគេអីខ្សែជីវិតម្នាក់មិនដូចគ្នាទេកុំចង់តែបានពីគេពេករៀនឲ្យខ្លះផងគេមិនចូលចិត្តមនុស្សកំណាញ់ទេអ្នកមិនអាចធ្វើផែនដីឲ្យរាបស្មើដូចកន្ទេលទេអ្នកមិនអាចឲ្យគេគិតដូចអ្នកគ្រប់រឿងទេកុំត្រចៀកសកុំលួចតាមគេចាក់ចាំច្បាស់សិនសឹមស្ដីថាទើបមិនសូវមានកំហុសសង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែររៀនព្រមទើបមិនសូវកើតទុក្ខ
អ្វីមិនទៀងទេកុំប្រកាន់មាំពេកប្រយ័ត្នមានទុក្ខខ្លាំងឡានថ្លៃតែចរិតមិនថ្លៃនៅមិនទាន់ជាមនុស្សថ្លៃថ្នូរទេបើពូកែចរណែននឹងទាយគ្នាការងារមិនចម្រើនទេបើគេខឹងអ្នកហើយអ្នកខឹងគេវិញឧបមាដូចបាចលាមកដាក់គ្នារកទ្រព្យនិងរៀនធម៌ត្រូវទៅព្រមគ្នាទើបជីវិតមិនសូវក្តៅក្រហាយធ្វើតែអត់និយាយប្រសើរជាងនិយាយតែអត់ធ្វើនឹកដល់សេចក្តីស្លាប់មិនមែនជារឿងអពមង្គលទេតែគឺជាការដាស់តឿនខ្លួនឯងកុំឲ្យមានសេចក្តីប្រមាទអ្នកដែលពូកែទ្រាំនឹងការលំបាកនឹងទទួលបានជោគជ័យធំដុំខ្សឹបពីអន់ប្រាប់ខ្លួនឯងអ្នកនឹងក្លាយជាមនុស្សអន់មិនខានរាប់អានមនុស្សឲ្យបានច្រើនតែកុំទុកចិត្តមនុស្សទាំងអស់អីការចេះដឹងគុណជាលក្ខណៈរបស់មនុស្សល្អសេចក្តីសង្ឃឹមជាបាតគ្រឹះនៃភាពជោគជ័យកុំគ្រាន់តែចង់អួតគេហើយនិយាយកុហកគេឡើយកុំទម្លាប់រាប់អានមនុស្សដោយសម្លឹងមើលបុណ្យស័ក្តិមុខមាត់ឡើយឆ្លោះច្រើនស្អប់ច្រើនល្បិចច្រើនអន្តរាយច្រើនទុក្ខក៏ច្រើនដែរពេលចំណេញកុំប្រមាទពេលខាតកុំមួម៉ៅពេកវាជារឿងធម្មតានៃជីវិតទេអ្នកធំត្រូវតែចេះទ្រាំនឹងពាក្យនិន្ទាកូនចៅមិនចេះតែស្រឡាញ់យើងគ្រប់គ្នាទេធ្វើការងារកុំយកតែមតិខ្លួនឯងអីចេះស្ដាប់គេផងទើបរីកចម្រើននិងធ្វើការជាមួយគ្នាបានយូរធ្វើការងារធំត្រូវចេះគ្រប់គ្រងកំហឹងសម្រេចចិត្តពេលខឹងច្រើនតែខុសកុំនិយាយច្រើនពេកកុំខ្លាចថាគេមិនដឹងមើលកលៈទេសៈសិនសំនិយាយហូបអាហារគីមីច្រើនអ្នកនឹងមានរោគច្រើនគិតរឿងស្មុគស្មាញច្រើនអ្នកនឹងកើតទុក្ខច្រើនបើយើងជួយគេអស់លទ្ធភាពហើយតែនៅតែជួយមិនបានអ្នកត្រូវចេះព្រមមិនដូច្នោះទេអ្នកនឹងមានទុក្ខមិនខានរំលឹករឿងនាំឲ្យអ្នករីករាយចិត្តរឿងណាអត់ប្រយោជន៍បោះចោលខ្លះទៅឈឺកាយព្រោះកម្មចាស់ឈឺចិត្តព្រោះមិនចេះអប់រំឲ្យបានល្អបើគេខឹង
គេដុតខ្លួនគេហើយបើអ្នកខឹងគេវិញអ្នកក៏ដុតខ្លួនឯងដែរមនុស្សមិនល្អគ្រប់10ទេរៀនមើលចំណុចល្អគេឲ្យបានច្រើនពេលនិយាយស្ដីឲ្យគិតក្រែងចិត្តគេខ្លះផងកុំច្រណែនគេអីគ្មានបានអីផងបានតែក្តៅក្រហាយឥតប្រយោជន៍កុំអុចអាលឲ្យគេឆ្លោះគ្នាបាបណាស់ហើយមានកម្មពៀទៀតជីវិតអ្នកថ្លៃណាស់កុំចំណាយពេលនិយាយដើមគេពេកអត់ប្រយោជន៍ហើយបាបទៀតចង់បានមុខមាត់ហួសហេតុពេកនាំឲ្យគេស្អប់ហើយដឹកនាំគេមិនកើតទេស្រឡាញ់កូនប្រពន្ធកុំភ្លេចឪពុកម្ដាយអ្នកគ្មានអ្នកណាចេះតែធ្វើតាមចិត្តយើងគ្រប់ពេលទេរៀនអត់ធន់ខ្លះទៅបើខុសសុំទោសគេទៅឆាប់ចប់រឿងកុំទើសច្រើនពេកពិបាកតែខ្លួនឯងខឹងច្រើនឆ្លោះច្រើនចម្រើនទុក្ខបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនកុំចូលចិត្តរមាស់មាត់និយាយដើមគេពេកបាបហើយមានកម្មពៀទៀតកាប់ប្រឡាយទើបទឹកវាហូរប្រឹងសាងទើបសំណាងកើតកុំចូលចិត្តជន់ជើងគេឯងក្រែងឈរជើងមិនបានយូរបើសរសើរឲ្យគេឮគ្រប់គ្នាបើបន្ទោសរកកន្លែងណាស្ងាត់បើដាស់តឿនគេត្រូវមើលពេលតាំងចិត្តអីល្អហើយនិយាយឲ្យពីរោះស្ដាប់ផងបើអ្នកចង់សុខត្រូវទម្លាប់គិតរឿងល្អនិយាយរឿងល្អរំលឹករឿងល្អសេពគប់មនុស្សល្អរៀនលើកលែងទោសមើលមនុស្សត្រង់ចំណុចល្អមានមេត្តាកុំចំណែនគេកុំខឹងកុំគុំកុំស្មុគស្មាញពេកកុំស្ដាយក្រោយកុំបារម្ភពេកកុំហួងហែងពេកកុំលោភលន់ពេកកុំប្រកាន់ខ្លួនពេកកុំសូវមើលរឿងក្តៅក្រហាយកុំមើលទោសគេពេកបើឃើញគេធ្វើបានល្អកុំកំណាញ់ពាក្យលើកទឹកចិត្តកុំភ័យពេកអីភ័យពេកទៅបានតែកើតទុក្ខគ្មានដោះអីចេញផងចង់ឲ្យគេគោរពត្រូវចេះគោរពគេមុន
កុំសូវនិយាយរឿងមួម៉ៅពេកខាតពេលផងខូចចិត្តផងហើយបាបទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញកុំហូបច្រើនពេកនាំឲ្យឈឺច្រើនខ្ជិលដូចជ្រូកអាយុខ្លីឆាប់ស្លាប់បើមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុកពេកកុំរវើរវាយច្រើនពេកគិតមួយណាឲ្យប្រកបជាមួយនឹងទើបមិនសូវស្មុគស្មាញពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេយកឈ្នះកំហឹងក្នុងចិត្តអ្នកប្រសើរជាងឈ្នះគេដោយកំហឹងរៀនសប្បាយចិត្តនឹងអ្វីដែលអ្នកមានអ្នកនឹងមិនសូវកើតទុក្ខពេកទេជីវិតតែមានបញ្ហាគ្មានអ្នកណាជៀសផុតទេធ្វើទានជួយសង្គ្រោះអ្នកដទៃបានបុណ្យផងបានការស្រឡាញ់រាប់អានផងដាំពូជជាអ្នកមានទ្រព្យសម្បត្តិច្រើនផងទម្លាប់ចិត្តឲ្យគិតរឿងល្អល្អរឿងត្រូវជីវិតមិនសូវមានទុក្ខទេផ្ទះជាជំរកកាយគុណធម៌ទាំងឡាយជាជំរកចិត្តគ្មានអ្នកណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយគុណធម៌នាំមកនៅភាពត្រជាក់ត្រជុំសម្រាប់ខ្លួនអ្នកនិងអ្នកជុំវិញខ្លួនកុំមួម៉ៅនឹងរឿងដែលអ្នកធ្វើមិនកើតអីប្រឹងធ្វើរឿងណាដែលអ្នកអាចធ្វើបានរោគទ្រព្យរោគវិជ្ជាកុំភ្លេចរោគមេរៀនអប់រំចិត្តផងទើបរស់នៅបានសុខកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះទៅទើបធ្វើការជាមួយគ្នាបានយូរកុំទម្លាប់បន្តបង្អាប់គេហើយលើកសរសើរខ្លួនឯងគេមិនចូលចិត្តទេរាប់អានមិត្តភក្តិត្រូវតែហ៊ានលះបង់ខ្លះទើបរាប់អានបានយូរសម្រាប់កំហឹងចោលទើបរស់នៅបានសុខបើខ្ចីហើយសងសឹមឲ្យខ្ចីបើខ្ចីមិនសងទេកុំឲ្យខ្ចីអីមានសទ្ធាប៉ុន្មានឲ្យប៉ុណ្ណឹងទៅពេលគេធ្វើត្រូវចេះសរសើរខ្លះផងកុំប៉ិនតែខាងបន្ទោសពេកទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តទៅកុំចាំពេលគាត់ស្លាប់បានយំមិនប្រសើរទេចេះទទួលខុសខ្លះផងកុំប៉ិនតែខាងចង្អុលមុខគេពេកគេមិនចង់ធ្វើការជាមួយទេវាសនាមនុស្សមិនដូចគ្នាទេ
គេមិនដូចយើងយើងមិនដូចគេកុំប្រៀបធៀបគ្នាអីទម្លាប់អានស្ដាប់មេរៀនអប់រំចិត្តឲ្យបានច្រើនទើបជីវិតបានសុខកំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកដំបូងគេកុំស្ដាយក្រោយអីព្រោះបើស្ដាយទៅក៏កែមិនបានដដែលកុំកើតទុក្ខនឹងរឿងដែលមិនទាន់កើតឡើងពេកអីកុំយកពាក្យគេមកគិតហើយដេកកើតទុក្ខឡើយរៀនសរសើរពេលឃើញគេធ្វើល្អរៀនទទួលយកការពិតទើបមិនសូវកើតទុក្ខខ្លាំងទម្លាប់នឹកគិតរឿងណាដែលនាំឲ្យរីករាយចិត្តកុំនិយាយដើមគេអីគេដឹងគេស្អប់ហើយមានបាបទៀតប្រឹងសាងល្អឲ្យហើយកុំចាំថ្ងៃស្អែកជីវិតមិនទៀងទេបើខឹងតែកុំគុំអីរៀនភ្លេចខ្លះទើបមិនសូវក្តៅភ្លាត់ជើងគ្រាន់ជាងភ្លាត់មាត់ត្រូវប្រយ័ត្នប្រយែងពេលនិយាយស្ដីស្ដាប់ឲ្យបានច្រើនជាងនិយាយអ្នកនឹងបានចម្រើនដោយចំណេះដឹងបើអ្នកអាចគ្រប់គ្រងខ្លួនឯងបានមិនយូរទេអ្នកនឹងអាចគ្រប់គ្រងគេបានមិនខានរូបស្អាតតែកិរិយាមារយាទមិនល្អមានអីប្រសើរទៅសន្សំភ្លើងបានក្តៅសន្សំខឹងបានទុក្ខសន្សំធម៌បានត្រជាក់ចិត្តស្រឡាញ់រាប់អានមនុស្សគ្រប់គ្នាតែមិនអាចទុកចិត្តគ្រប់គ្នាបានទេអ្វីសុទ្ធតែមានការចាប់ផ្ដើមត្រូវតែហ៊ានសាកបើខុសចាំគិតទៀតបើមិនចង់ឲ្យគេនិយាយដើមអ្នកទេអ្នកកុំចូលចិត្តនិយាយដើមគេពេកនិយាយរឿងអាក្រក់ច្រើនមានន័យថាចិត្តអ្នកសម្បូរធាតុអាក្រក់សង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែរសង្ឃឹមចុះតែបើបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅបើខុសកុំពេបជ្រាយដាក់គេអីតែត្រូវយកជាមេរៀនសម្រាប់ខ្លួនអ្នកបើអ្នកចង់ចាប់កំហុសគេអ្នកនឹងរកបានដោយងាយតែវាមិនមែនជាកិច្ចការចាំបាច់របស់អ្នកទេមនុស្សមានអំណត់ជាមនុស្សមានអំណាចមិនសូវមានកំហុសហើយអាចដឹកនាំគេបានទៀត
ប្រាជ្ញាជាភ្នែកការតស៊ូជាជើងដើរមានទាំងពីរទើបបានសម្រេចឋានៈតូចតាចគ្មានអីគួរឲ្យខ្មាស់ទេអ្វីដែលគួរឲ្យខ្មាស់អៀនគឺមានឋានៈតែខ្វះសមត្ថភាពធ្វើជាគំរូល្អប្រសើរគិតច្រើនបើគិតច្រើនហើយនាំឲ្យអ្នកបានចម្រើនគិតទៀតចុះតែបើគិតទៅនាំឲ្យស្មុគស្មាញច្រើនខ្វល់ខ្វាយច្រើនកាត់វាខ្លីៗខ្លះទៅធ្វើសិនទៅបើខុសចាំគិតទៀតអ្នកគ្មានសមត្ថភាពគ្រប់គ្រងរឿងថ្ងៃស្អែកបានទាំងស្រុងទេរឿងណាត្រូវកើតប្រឹងខាត់ប៉ុណ្ណាក៏ខាត់មិនបានមិនមែនថាមិនខ្វល់មិនត្រៀមទុកទេគិតបង្ការទុកចុះធ្វើអ្វីដែលអ្នកអាចធ្វើបានតែកុំអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអីប្រឹងធ្វើឲ្យអស់ពីសមត្ថភាពក្នុងថ្ងៃនេះរឿងថ្ងៃស្អែកចាំស្អែកចាំជួបបើបានល្អចាត់ទុកថាបុណ្យល្អតែបើជួបរឿងមិនល្អប្រឹងដោះស្រាយទៅកុំរអ៊ូអីជីវិតគឺអញ្ចឹងឯងបើដោះហើយដើរទៅមុខទៀតកុំស្ពាយរឿងសំពីសំពងច្រើនពេកជីវិតមិនសូវមានរស្មីទេធុញថប់ចិត្តបញ្ហាស្មុគស្មាញច្រើនពេកឈឺច្រើនពេករឿងរ៉ាវដដែលពេកនាំឲ្យចិត្តអ្នកធុញថប់ច្រើនយូរទៅធ្វើឲ្យអ្នកនឿយណាយគ្មានកម្លាំងនឹងបន្តដំណើរទៅមុខទៀតពិតមែនហើយជីវិតតែងជួបបញ្ហាអញ្ចឹងឯងគ្មានអ្នកណាគេចរួចទេតែបើអ្នកបូកបញ្ហាពីអតីតផងបច្ចុប្បន្នផងអនាគតផងអ្នកនឹងដុនដាបខ្លាំងមិនខានសេចក្តីទុក្ខក្នុងអតីតកាលបានកន្លងផុតទៅហើយអនុញ្ញាតឲ្យវាកន្លងហួសទៅកុំសូវរំលឹករំលើកវាច្រើនពេកអីអ្នកអាចយកវាជាមេរៀនតែកុំដាក់ច្រវាក់ខ្នោះនាងខ្លួនឯងឲ្យនៅក្នុងគុកអតីតកាលឡើយងើបមុខឡើងប្រឹងបន្តដំណើរទៅមុខទៀត
បិថាអតីតកាលមានឥទ្ធិពលលើជីវិតបច្ចុប្បន្នរបស់អ្នកមែនតែជោគវាសនារបស់អ្នកអាស្រ័យលើការចាប់ផ្ដើមសារជាថ្មីពេលអ្នករៀនទម្លាក់ទុកអតីតកាលបានខ្លះហើយអ្នកពិតជាបានស្រាលបន្តិចមិនខានចំណែករឿងរ៉ាវថ្ងៃស្អែកចាំស្អែកចាំជួបវាកុំអង្គុយកើតទុកជាមុនអីអ្នកនៅតែគិតគូរពីរឿងអនាគតតែកុំបណ្ដោយឲ្យវាคล้ายជាព្រាយបិសាចមកលងបន្លាចអ្នកក្នុងពេលបច្ចុប្បន្នច្រើនពេកអីប្រឹងធ្វើឲ្យបានល្អនៅថ្ងៃនេះថ្ងៃស្អែកជួបរឿងណាដោះរឿងនឹងទៅកុំស្មុគស្មាញពេកអីស្មុគពេកទៅនាំឲ្យធុញថប់ចិត្តណាស់មេឃរាំងមេឃភ្លៀងមេឃភ្លៀងមេឃរាំងជាដំណើររបស់ធម្មជាតិមានអ្នកណាខាត់បានទេជីវិតនេះមានសុខមានទុក្ខមានជួបមានព្រាត់មានចំណេញមានខាតមានសរសើរមាននន្ទាជារឿងធម្មតាគ្មានអ្នកណាគេចផុតបានឡើយបើមានបុណ្យច្រើនរួមផ្សំជាមួយការប្រឹងប្រែងផងក៏ជួបរឿងល្អរកស៊ីក៏ចេះតែកាក់កបទៅតែពេលបាបឲ្យផលក៏ជួបរឿងមិនល្អរកស៊ីខាតលងចុងទៅដំណើរជីវិតនេះមើលមិនឃើញទេសូមកុំផ្ដេកផ្ដួលកុំផ្ញើសេចក្តីសុខនៅលើអ្នកដទៃឬរបស់ខាងក្រៅទាំងស្រុងពេករបស់ទាំងនោះតែមានការប្រែប្រួលទៅវិញជាធម្មតាពេលបានក៏ត្រូវទទួលដោយស្មារតីតែកុំមានមោទនភាពកុំអួតក្អេងក្អាងខ្លាំងពេកហើយពេលបាត់បង់ទៅវិញអ្នកត្រូវស្វែងយល់ពីដំណើរប្រែប្រួលនៃធម្មជាតិត្រូវរៀនទទួលស្គាល់ការពិតត្រូវដឹងថាអ្នកគ្មានសមត្ថភាពខាត់ខាំងដំណើរប្រែប្រួលនៃធម្មជាតិបានឡើយបើអ្នកមិនព្រមទេអ្នកនឹងរងទុក្ខខ្លាំងមិនខានអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេអ្នកត្រូវតែយល់ជីវិតនេះតែងជួបបញ្ហាអីចឹងឯងបើជួបហើយប្រឹងដោះទៅប្រឈមមុខទៅចាត់ទុកវាជាមេរៀនគិតថាវាជាផលនៃបាបចាស់ហើយយកវាជាឱកាសសម្រាប់អភិវឌ្ឍសមត្ថភាពបន្ថែមរួចបន្តដំណើរទៅមុខទៀតកុំដាក់ច្រវាក់ខ្នោះគ្នាងខ្លួនឯងនៅក្នុងគុកអតីតកាលអីកុំបណ្ដោយឲ្យចិត្តអ្នកសោកសៅខ្លាំងពេកវានឹងនាំឲ្យអ្នកកើតទុក្ខកាន់តែខ្លាំងឡើងមិនខាន
រៀនសម្រេចចិត្តមុននឹងសម្រេចចិត្តគិតឲ្យបានច្បាស់លាស់សិនសួរយោបល់គេឯងឲ្យបានគ្រប់ជ្រុងជ្រោយហើយចុងក្រោយអ្នកត្រូវសម្រេចចិត្តដោយខ្លួនឯងហើយបើសម្រេចយ៉ាងណាហើយធ្វើតាមនឹងទៅកុំសាវ៉ាដូរចុះដូរឡើងពេកអីព្រោះវាធ្វើឲ្យរំខានចិត្តខ្លាំងមិនសូវបានសុខទេហើយបើឧបមាថាការសម្រេចចិត្តនោះខុសនាំឲ្យខូចខាតបាត់បង់សូមគុំទម្លាប់បន្ទោសគេបន្ទោសឯងឬមួម៉ៅក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងយូរពេកអីចាត់ទុកថាវាជាផលនៃបាបចាស់ទៅចុះកុំស្ដាយពេកអីព្រោះស្ដាយទៅបានត្រឹមតែខូចចិត្តយកវាជាមេរៀនគិតសារជាថ្មីឡើងវិញធ្វើឲ្យបានប្រសើរជាងមុនអន់ចិត្តបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដៅក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេហើយម្យ៉ាងទៀតរឿងណាកន្លងហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏ទៅកែអីមិនកើតដែរគ្រប់យ៉ាងសុទ្ធតែមានហេតុផលចេះព្រមខ្លះចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខ
ចាប់ផ្ដើមសារជាថ្មីទីបញ្ចប់នៃរឿងមួយជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយទៀតសូមកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តអីដរាបណានៅមានដង្ហើមអ្វីក៏អាចចាប់ផ្ដើមសារជាថ្មីបានដែរអតីតកាលបានកន្លងផុតទៅហើយបើស្ដាយក្រោយក៏កែអ្វីមិនបានដែរកុំខ្មាស់កុំអៀនអីហ៊ានទទួលស្គាល់ការពិតរួចបន្តដំណើរទៅមុខទៀតទឹកភ្នែកថ្ងៃនេះបានលាងកែវភ្នែកអ្នកឲ្យបានស្អាតអ្នកអាចឃើញធម្មជាតិបានច្បាស់ជាងមុនអ្នកស្គាល់មនុស្សច្បាស់ជាងមុនអ្នកមានបទពិសោធន៍ច្រើនជាងមុនជីវិតតែមានបញ្ហាអីចឹងឯងជៀសមិនរួចទេប្រឹងដោះទៅដោះហើយធ្វើដំណើរទៅមុខទៀតកុំរសេមរសាមច្រើនពេកជីវិតខ្ញុំអភ័ព្វអ្នកខ្លះចូលចិត្តត្អូញត្អែរំលឹករំលើកប្រៀបធៀបហេតុអីបានជាខ្ញុំមិនល្អដូចគេហេតុអ្វីខ្ញុំជួបតែរឿងអកុសលរហូតហេតុអ្វីជីវិតខ្ញុំអភ័ព្វម្លេះតើអ្នកត្អូញត្អែប្រាប់អ្នកណាគេមិនចង់ដឹងរឿងអ្នកទេហើយគេក៏មិនចង់អភ័ព្វដូចអ្នកដែរជីវិតតែមានបញ្ហាចឹងឯងតិចច្រើនតាមកម្លាំងកម្មរៀងខ្លួនគេជួបរឿងគេយើងជួបរឿងយើងប្រៀបធៀបគ្នាមិនបានទេបើអ្នកជួបបញ្ហាហើយអ្នកបែរជាទុនជ្រាយតើបានអ្នកណាមកជួយដោះស្រាយបញ្ហារបស់អ្នកគេមិនមកទទួលទុកជំនួសអ្នកទេគេក៏មានបញ្ហារបស់គេដែរបើអ្នកបណ្ដែតបណ្ដោយចិត្តអ្នកឲ្យទុនជ្រាយតាមរឿងខាងក្រៅសេចក្តីទុក្ខនឹងតាមជិះជាន់អ្នកកាន់តែខ្លាំងឡើងទ្រាំទៅប្រឹងទៅដោះស្រាយទៅបើពិបាកខ្លាំងសូមឲ្យគេជួយខ្លះទៅ
แต่เนี้ยត្រូវតែរឹងប៉ឹងត្រូវតែហ៊ានប្រឈមមុខចំពោះរឿងរ៉ាវទាំងឡាយត្រូវប្រឹងដោះឲ្យអស់ពីសមត្ថភាពដែលអ្នកមានដោះបន្តិចម្ដងហើយត្រូវចេះព្រមទទួលស្គាល់ការពិតថាអ្នកប្រឹងអស់ត្រឹមនឹងហើយរួចធ្វើដំណើរទៅមុខទៀតកុំរសេមរសាមច្រើនពេកមិនដូច្នោះទេទុកនឹងប្រមូលគ្នាមកជិះជាន់អ្នកកាន់តែខ្លាំងមិនខានធម្មតាចិត្តវាតែងតែគិតរឿងនេះរឿងនោះវាតែងតែតោងហៅអារម្មណ៍ហើយប៉ុន្តែបើយើងបដែតបដោយវាពេកវាមានបញ្ហាដល់យើងដែលថាជាម្ចាស់ចិត្តចុះសន្មត់តែអញ្ចឹងវាទៅជាគិតមិនចង់គិតក៏ចេះតែចេញមកមិនចង់ខឹងអ្នកនឹងប៉ុន្តែវាចេះតែគិតទៅឃើញតែអ្នកនឹងមិនចង់រំលឹករឿងកន្លងមកប៉ុន្តែវាចេះតែដិតដាមជាប់មកមិនចង់ភ័យព្រួយរឿងទៅមុខទេប៉ុន្តែវាចេះតែចេញមកហ្មងអានឹងវាមានន័យថាប្រព័ន្ធការពារចិត្តរបស់យើងវាខ្សោយសតិបញ្ញាយើងទប់ទល់នឹងអកុសលអកុកចៈក្តៅក្រហាយអីហ្នឹងអត់បានអញ្ចឹងវាមកលុកលុយផ្លូវចិត្តយើងតើរហូតវិធីសាស្ត្រទប់ទល់អាហ្នឹងយូរទៅវាអាចធ្វើឲ្យយើងឆេវឆាវវាធ្វើឲ្យយើងមួម៉ៅវាធ្វើឲ្យយើងគេងមិនលក់យប់ឡើងវិលរហូតចឹងហើយអានោះបើវាធ្ងន់ធ្ងរត្រូវមានថ្នាំពេទ្យជួយតាមវិជ្ជាបញ្ជាទៅគេងលក់ស្រួលទៅវាធូរបន្តិចពីព្រោះផ្លូវចិត្តហ្នឹងវាតកតងនឹងដំណេកហ្នឹងខ្លាំងមែនតើតែកាលណាគេងអត់លក់គ្រប់គ្រាន់គ្រោះថ្នាក់មែនតើហ្មងហើយទៅថាសុខភាពផ្លូវកាយហ្នឹងមើលព្យាបាលហាត់ប្រាណញ៉ាំនៅកន្លែងស្រឡះគុំនៅស្មុកក្នុងកន្ទប់អុកមួយមុខអត់ងើបចេញទៅណាអាហ្នឹងវាបានដៃអាស្មុកអាស្មាញអាមួអាម៉ៅឆេវឆាវហ្នឹងវាមកផ្គុំគ្នានៅកន្លែងសុកមួយមុខហ្នឹងហ្មងអញ្ចឹងតើឡើងងើបតើលវៀងហាត់ប្រាណធ្វើនេះធ្វើនោះដើរទៅស្រោចទឹកបន្លែបកាឬក៏ធ្វើអីទៅឲ្យថាឲ្យវាសកម្មភាពផ្លូវកាយវាអាក់ទីវអាហ្នឹងយើងព្យាបាលពីខាងក្រៅហើយតននៅក្បែរហ្នឹងក៏រកមនុស្សដែលជួយសម្រួលផ្លូវចិត្តដែរហើយអ្នកនៅក្បែរហ្នឹងក៏គួរយល់ដែរបើឃើញគាត់ញើញ៉ៅមុងម៉ាំងឆេវឆាវហ្នឹងខុសពីប្រក្រតីហ្នឹងអាហ្នឹងកំណត់ចំណានថាគាត់មានបញ្ហាផ្លូវចិត្តរបស់គាត់ទេជួនកាលគាត់អត់ចង់អញ្ចឹងទេប៉ុន្តែវាប្រទាញឲ្យទៅអញ្ចឹងហ្មងអាហ្នឹងអកុសលវាធ្ងន់ទៅវាប្រទាញយើងទៅអញ្ចឹងហ្មងអត់ចង់លោឡាមុងម៉ាំងអីទេប៉ុន្តែវាប្រទាញយើងទៅឲ្យមុងម៉ាំងខុសប្រក្រតីអញ្ចឹងហើយថាសារ
bằng áo chất màu không cá đập thô bằng áo chất màu cái lạnh ngọc ngắt ưu thế thật mà phải cùng pre bùi chip ca nơi cái lạnh để hiện sla slom tới riêng vừa samadhi vừa nè để hàm pram chặt lên bán đây xa ở bàn trong smart đấy chặt việc ở nơi nơi nâng á về rụt tên tài tới chúng tôi là hiền màu bằng áo chặt được nông mê ta cái đấy rồi mà khi ông bán sọc lụi phật tục rồi mà khi ông bán sọc lụi phật tục rồi mới sọc sạch thằng ó bán sọc lụi phật tục bằng áo chặt chấm pua từng hai âm trên từng hai âm châu na pan là sẽ tệ dù tích chặt viên nơi đừng từng hai âm vì ở vừa rồi vì từ kẹo trơn pê chê hay bắt đầu chặt vừa vì từ cả tục dương đó nghe chủng ngữ đấy miền tầng ở cái tầng nẹt miền tầng nẹt cro nẹt tụi nẹt thông sật tầm miền chủng ngữ nè hay riêng để thật cắt thoi tí tí tới miền về nhà tới cắt thoi cầm hăng tới mình khăn mình cung tới đôi tao nó ai chỉ vượt nó về trong miền ban khăn hay cùng mình chuyện này cái để út bồn kê nói này miền ban cái chơi cho nhóm miền sẽ đây sẵn đau hết nhóm phẳng ở bán phần năng nhóm sẽ bài chặt nâng phần năng ai ai rừng na hù hai nâng chặt tục thang phảo bạp cha đấy cho lại tới mục tiết phẳng thừa lo tới ngày sải dương chua hướng na nâng á đau hướng nâng á thứ mấy dương miền nạ đăng muốn này dương đi tha riêng cắt sẽ cái đấy tục vì chùa bảo bìa tây tạ nâng bà nhà nâng chỉ ở vút chỉ cầm bật cặp tới cắt ấy lấy tới mình cằn pê chứ bờ dương muộm pê tức vừa nó mới cả tục nó có khăn đó sẽ cái tới thể cả cằn luôn đó miền nè nó anh nhá là bà hầm bá nó với cả tục á chẳng tầm lẹ màu khơi tầm nào này song khá thò mới triệt với miền hạt phò những bàn phần năng nó nghe đỏ xe ấy từ mục tiết á chỉ vật đang viết thấy chua hướng chăng riêng sầm ruột plei chặt riêng miền pê sầm rạ plei cài riêng tây o nâng ở vậy để dừng miền bà nâng ná với pê khác vì vọt vọt pê chữ nó mọi khoai khoai chất hồ sẽ cái sọc ắt khơi nhỉ anh ta miền cà phê bà bị khang khéo vì làm pet chum nuôi bị nè nơi các bài chúng mình luôn hay nâng cà phê bà bị khang nòng nâng từ chui sỏi sòng plei chặt bà dương ở rừng mòm làng bình sro máu ăn túi tam pràn bên nẹt nhẹ nhâm đã cành chót nâng nhẹ nhâm đã nẹt vinh bên nẹt ruột sứ hai mươi thai về trầm trứ nẹt nâng tụi bàn phò trò lọp một vinh mình khàn bên nẹt miên chật lọ chật trật chế chật ngóp nẹt nâng bán sọc tràn hai bên nẹt mùa màu đại cỏ hai trán chỉ vật nẹt nâng mình sấy ban sọc lại cắm oi phò phliềm mình chậm bạch chiết một chiết còi lại bên nẹt vừa lỗ đôi chất sạch bồ đề sọt mình chọn bàn cà tộp nón nẹt bứt chỉ bàn bồn tràn hỏi có bàn sọc tràn đài nâng mình sơi khỏi chặt tê
bà kê đăng cún còn lọ bà kê mình đăng tế chỉ rướng rồi bà kê ông pư lọ nẹ bàn thưa rủi thời thưa lọ trong bàn ca tọp sòng sòng cún mình sớ bàn bòn tề mì giang tiết chỉ vật ní có miếng ất từ cuốn y cam chả đài nẹ khá thưa tay ông pư lọ bái tới chỉ chup tới rứa mình lọ từ vinh mình đăng thả bàn sang cam ấy vì muốn mô xôm cùng ọ sẵn khâm cùng dùl cho lòm thả thưa bồn hới bái tới chỉ từ tùl bạp với nhảy so bà nẹ nằm đốn nẹ mình ách bàn plai xoài lời rương ở krọ chiều phó này bà bậc cầm cha chùm này bồn mấy mình toán miền bế ỏi phó nở lời bế vừa bừa krọ ách nôm ở nẹ sắp bài rị rì chạp miến chạp bàn tại vì chỉ cả phát tực múng đại lý đời nằm pư tại mùn bốn từ bùi chia càng cào về bạp ỏi phó từ sài thà hai tờ vấy chịu vật nhóm của miền tục tràn mà lẽ cam nhẹ na cam dền tì cùng mình tục nhẹ na lại miền côn trái khá lợ lặng thà mẹ ở khá hạ đôi chia sờ lạnh côn mình smile nè vì thật cột chui nỉ chiang cột mờ thai nỉ chiang mình sờ mờ thai cột thưởi của kho hay sờ xa côn nụ chiang chẳng từ bà bọt là sẽ rõm bà cột đây nhưng như mình ấy từ watch tuông thà cột smile mình smile tới bên này vì ai không cả này khá ưu tiên họ thà cô nâng chư chờn cô nâng crop bà cô nâng hiến sôn sơi chết đằng để chẳng quạt miền tùm nô mơ thai sả lanh rồi có lôi cả để cô nạp nhà chun quạt nâng quạt tục đạ rồi lên bà lâm nâng chui cô nâng bắt là cô nâng khôi hay cô nỡ để chui chẳng ta thực chặt chiều bụng mà đài sả lanh côn quạt sả lanh quạt thà nát cô ná đây bà bạ trên kê chẳng vì ai đã không cả này khác đôi thật cô nâng lo thầm thử đăng thà ai chui mưa của xa ban chẳng tới quạt bật tục bật đại quạt ôi chui mưa ca khô thử chặt chạy như chẳng tờ hay dương chuông cá mưa mình khơi chùm nói nâng dương ai về tầm lại thà mà sả lanh côn mình smile khnia hay cả tục mình sọc chặt rồi hồi đó nè khác cùng nôm cùng cuốn ấy từ tiết của miền đại mà cho nó chết kê mở đọ bỏ mẹ ở của nôm oi miền Tây nhà hàng không của xa nâng chờ đấy thôi mà đám mẹ ở miền trọp là bỏ chạy ở côn chẳng tới hay chuông cá trọp nâng viêm mến cắt lòng pan khnia ná về pịnh bột về miền là bò miền prại hay chân đập bị cháy vì miền lơ vì miền khỏa ấy chân của côn khá do nâng chia mùi than tư của cao tới chỉ rương chỉ rau luôn một cái
អន់សពុនចិត្តខាងម៉ែខាងឪក្នុងរឿងនឹងទៀតក៏មានដែរអាត្មាថាទ្រព្យរបស់នឹងជាញើសឈាមរបស់គាត់ទុកឲ្យគាត់ចែកឲ្យពីណាប្រមាណអានឹងរឿងរបស់គាត់ទេយើងអរគុណហើយដែលគាត់បានចាំជីវិតទំនុកបំរុងឲ្យយើងបានរៀនសូត្របានរស់បានប៉ុណ្ណឹងហ្នឹងយើងអរគុណសន្តានចិត្តល្អគុណរបស់គាត់ហើយវាអាចតកតងនឹងរឿងប៉ុនដែរសម្ពាយប៉ុនរបស់យើងខុសគ្នាកូនខ្លះគេមានប៉ុនច្រើនកើតមកគេមានអ្នកស្រឡាញ់ចូលចិត្តរាប់អានមីងមាបងប្អូនទៅណាមកណាអញ្ចឹងទៅហើយកូនខ្លះដែលខ្សត់ប៉ុននឹងរូបគុំស្អាតរៀនក៏មិនប្រកែរគុំសូវបានហើយដល់អញ្ចឹងកើតទុកទោមនោះថាមកពីម៉ែមិនជួយឪមិនជួយនឹងបាទខ្ញុំក្រពិបាកអញ្ចឹងអីអញ្ចឹងទៅជារឿងកើតចិត្តចំណែននិន្ទាជាមួយបងប្អូនឯងក៏មានដែរវាអាចដែរពេលខ្លះឪពុកម្ដាយអាចសម្ដែងនៅសកម្មភាពមើលទៅដូចថាមិនស្មើភាពគ្នាអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តកូនប្រុសស្រីនឹងខ្លាំងមែនតែនអញ្ចឹងបានជានៅក្នុងធម៌ព្រះអង្គសម្ដែងឲ្យមានឧបេក្ខាការស្រឡាញ់នឹងឲ្យស្មើគ្នាក្នុងចំណោមកូនចៅនឹងដើម្បីជៀសវាងកុំឲ្យកូនចៅនឹងអន់សពុនចិត្តជាមួយនឹងឪពុកម្ដាយហើយទៅជាចំណែននិន្ទាឈ្នានេះជាមួយនឹងបងប្អូនប៉ុន្តែជាទូទៅម៉ែឪនឹងស្រឡាញ់កូនទាំងអស់ឲ្យចង់ឲ្យកូនទាំងអស់នឹងបានសុខនឹងឯងបើមានលឹះលួសតិចច្រើនអានឹងវាតាមស្ថានភាពរបស់កូនចឹងទៅតាមបនរបស់កូនផងក៏មានដែរបើក្នុងរឿងកម្មផលទៅបើចឹងបាននៅក្នុងព្រំវិហារធម៌ហ្នឹងព្រះអង្គសម្ដែងការពារកុំឲ្យមានបញ្ហាកើតឡើងក្នុងទំនាក់ទំនងរវាងគ្រួសារបងប្អូនហ្នឹងគឺឪពុកម្ដាយសម្ដែងនៅទឹកចិត្តស្រឡាញ់រាប់អានកូនហ្នឹងឲ្យសំរុំទៅដំទៅសងគ្នាទៅកូនចេះសង្គ្រោះគ្នាចេះសាមគ្គីគ្នាមិនបកកចំនួនមិនធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តឪពុកម្ដាយទេអញ្ចឹងយើងគួរអរគុណលោកឪពុកអ្នកម្ដាយដែលបានផ្ដល់កំណើតចិញ្ចឹមបីបាច់ថែរក្សាទំនុកបំរុងរហូតមកដល់យើងបានវ័យប៉ុណ្ណេះអរគុណណាស់គុណបំណាច់ដ៏ធំធេងហ្នឹងរឿងលើសខ្វះអីតិចតួចអាហ្នឹងចាត់ទុកថាយើងមានបនប៉ុណ្ណឹងយើងទទួលប៉ុណ្ណឹងគាត់ចែកឲ្យប៉ុណ្ណាអរគុណហើយពុកអើយម៉ែខ្ញុំសូមអរគុណអ្វីដែលពុកម៉ែបានជួយខ្ញុំគាត់ជូនហើយគាត់ទទួលទៅអរគុណគាត់ទៅហើយមកចំណែកទៀតឪពុកម្ដាយក៏គួររក្សាឧបេក្ខាចិត្តហ្នឹងដើម្បីជៀសវាងកុំឲ្យកូននឹងកើតបាបដើម្បីឲ្យកូននឹងចេះស្រឡាញ់សហការគ្នាបានល្អអនុមោទនាសេចក្តីប្រាថ្នាការជាប់ជំពាក់វាជាហេតុនាំឲ្យកើតទុក្ខនៅពេលដែលប្រាថ្នាឲ្យមិនបានឬក៏របស់ដែលយើងស្រឡាញ់នឹងព្រាត់ប្រាសទៅហើយបើយើងមិនបានត្រៀមចិត្តទុកជាមុនទេសេចក្តីទុកនឹងគ្របសង្កត់ចិត្តយើងខ្លាំងណាស់ចឹងបានព្រះអង្គសម្ដែងថាពេលមកតោជាទេសោកោសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ពេលមកតោជាទេភយ៉ាងការភ័យតក់ស្លុតរន្ធត់នឹងកើតមកពីសេចក្តីស្រឡាញ់ដែរហើយជាពុទ្ធជនវាមានចិត្តជាប់ជំពាក់ហួងហែងច្រើនណាស់ទ្រព្យសម្បត្តិញាតិមិត្តបងប្អូនកិត្តិយសគេឈ្មោះហើយ
បើសេចក្តីប្រាថ្នាវាគ្របសង្កត់ចិត្តច្រើនទៅជាចំណែននិន្ទាឈ្នាននេះប្រមូលកັບកេងរបស់អ្នកដទៃមកជារបស់ខ្លួនខ្វល់ខ្វាយចិត្តនឹងច្រើនមែនតែនចឹងបាននៅក្នុងធម៌ព្រះអង្គឲ្យរៀនលះសេចក្តីកំណាញ់រៀនលះលោភៈការជាប់ជំពាក់តាមរយៈការបរិច្ចាគទានទម្លាប់ចិត្តរៀនគិតពីសេចក្តីសុខរបស់អ្នកដទៃផងមិនគិតតែពីខ្លួនឯងទេក្នុងន័យនេះមិនមែនបានន័យថាយើងឈប់រកស៊ីឈប់ចង់មានចង់បានទេជាកាតព្វកិច្ចរបស់ឪពុកម្ដាយត្រូវតែចិញ្ចឹមបីបាច់ថែរក្សាត្រូវមានទ្រព្យសម្រាប់ចិញ្ចឹមជីវិតឲ្យបានសមរម្យហើយប៉ុន្តែតើមានបញ្ញារៀនស្វែងយល់ពីដំណើរនៃហេតុផលថាបើយើងប្រឹងប្រែងមកប៉ុណ្ណឹងយើងបានផលមកប៉ុណ្ណឹងសម្ពាយបុណ្យយើងមានប៉ុណ្ណឹងយើងបានផលនៃបុណ្យហ្នឹងប៉ុណ្ណឹងមកចឹងយើងអត់តក់កុហលខ្វល់ខ្វាយខ្លាំងពេកធ្វើឲ្យកើតទៅជារឿងមួម៉ៅប្រៀបធៀបថាមិនគួរវាមិនបានដូចគេល្អហើយយើងមិនគួរវាមិនបានអានោះទៅជារឿងមួម៉ៅក្តៅក្រហាយយើងអាចប្រៀបធៀបដើម្បីរៀនសូត្របានប៉ុន្តែយើងមិនអាចប្រៀបធៀបប៉ុណ្ណឹងប្រជែងវាសនាឬក៏សម្ពាយបុណ្យបានទេមនុស្សម្នាក់មានសម្ពាយបុណ្យនឹងផ្សេងគ្នាអញ្ចឹងយើងប្រឹងប្រែងរកទទួលទាននៅតែប្រឹងប៉ុន្តែយើងមានបញ្ញាទៅជាមួយដោយទទួលស្គាល់ហ៊ានទទួលស្គាល់ការពិតថានឹងជាលទ្ធផលនៃការផឹងប្រែងរបស់យើងជាលទ្ធផលនៃបុណ្យរបស់យើងហ៊ានត្រូវតែហ៊ានទទួលស្គាល់ហើយប្រឹងប្រែងបន្តទៅទៀតទៅអញ្ចឹងយើងមិនខ្វល់ខ្វាយខ្លាំងហួសហេតុពេកទេយើងមិនដុតខ្លួនឯងទេយើងយកអ្វីដែលជាសមិទ្ធផលយើងមានបច្ចុប្បន្នជាមូលដ្ឋាននៃការធ្វើល្អទៅមុខទៀតជាមួយនឹងប្រពន្ធកូនជាមួយនឹងក្រុមគ្រួសារហើយរៀនស្វែងយល់អំពីសច្ចធម៌កាត់បន្ថយការប្រកាន់ហួសហេតុហ្នឹងទើបយើងមិនសូវកើតទុក្ខខ្លាំងបើនៅតែកាន់ហួងហែងលោភៈជាប់ជំពាក់ច្រើនអនេញអណោងច្រើនទុក្ខក៏ច្រើនដែរទៅដល់ណាក៏នៅតែមានទុក្ខដែរអន់ចិត្តបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដៅក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេហើយម្យ៉ាងទៀតរឿងណាកន្លងហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏ទៅកែអីមិនកើតដែរគ្រប់យ៉ាងសុទ្ធតែមានហេតុផលចេះព្រមខ្លះ
ចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខអារម្មណ៍ខាងក្រៅមានដូចជារូបសម្លេងក្លិនរសពាក្យសម្ដីអ្នកដទៃរឿងរ៉ាវកើតឡើងខាងក្រៅនោះយើងមិនអាចបង្កប់បញ្ជាបង្ខំតាមចិត្តយើងបានទេវាព្រោះវាកើតគឺវាកើតដែរយើងអាចរក្សាចិត្តរបស់យើងដើម្បីទប់ទល់នឹងរឿងដែលកើតឡើងក្នុងជីវិតហ្នឹងយើងអាចយកអារម្មណ៍ល្អមួយចំនួនដែរតាមការផឹងប្រេងរបស់យើងឧទាហរណ៍ថាយើងស្ដាប់ធម៌យើងសែបគប់មិត្តល្អយើងរំលឹកគុណបរតនត្រ័យពុទ្ធធម៌ប្រសង្ឃយើងនឹកដល់អំពើល្អដែលយើងបានធ្វើហើយយើងនឹកដល់បុគ្គលដែលមានការតស៊ូព្យាយាមប្រឹងប្រែងមានការអត់ធន់ខ្ពស់យើងយកបុគ្គលនឹងជាគំរូអញ្ចឹងអារម្មណ៍ខាងក្រៅនឹងអាចមានឥទ្ធិពលលើផ្លូវចិត្តជួយតម្រែតម្រង់ចិត្តរបស់យើងបានមួយចំនួនធំដែរការផឹងប្រេងផ្ទាល់ខ្លួនរបស់យើងប៉ុន្តែជាទូទៅនឹងយើងមិនអាចនឹងទៅប្រកបវិជ្ជាថាធ្វើការមួយគ្នារស់នៅក្បែរគ្នាធម្មតាយើងមើលឃើញចំណុចខ្សោយចំណុចខ្លាំងជាងខ្លួននឹងបានច្រើនហើយបើយើងចេះជួយគ្នាដោយស្មោះត្រង់ឧទាហរណ៍តែបើឃើញកំហុសខុសឆ្គងហើយយើងប្រាប់ដោយបំណងល្អចង់ឲ្យអ្នកនឹងបានចម្រើនអានឹងទំនាក់ទំនងនឹងបានរឹងមាំប៉ុន្តែបើឧទាហរណ៍ថាមានតែការនិយាយអេចអូចបន្ថែមបន្ថយជន់បលិចហើយពីមុខល្អពីក្រោយលួយអាហ្នឹងកន្លែងការងារហ្នឹងមិនចម្រុងមិនចម្រើនទេនឹងមានភាពកប្រេះស្រាំជួនកាលហ្នឹងគ្រាន់តែញឹមដាក់មុខគ្នាឲ្យតែល្អមើលទេប៉ុន្តែក្នុងចិត្តហ្នឹងក្តៅហើយតើកាលណាតំណែងតំណងមិនល្អប្រសិទ្ធភាពការងារហ្នឹងក៏អត់ចម្រើនដែរអញ្ចឹងវាតើថាយើងចេះយោគយល់គ្នាឲ្យតម្លៃគ្នាកន្លែងណាដែលត្រូវកែតម្រូវខុសឆ្គងនិយាយទៅហើយនិយាយឲ្យដោយចិត្តស្អាតបរិសុទ្ធចង់ឲ្យអ្នកនឹងបានល្អឡើងវិញអត់មានចង់ជន់ពលិច
ថែមបន្ថយប្រកាច់ប្រខូចអីទេដូចថាមិត្តភាពនឹងវាថ្លាវា transparent ណាអញ្ចឹងមុខមិនក្រោយអញ្ចឹងអាហ្នឹងយើងស្រឡាញ់គ្នាបានយូរធ្វើការងារជាមួយគ្នានឹងបានចម្រើនហើយទុកចិត្តគ្នាទៅវិញទៅមកបើមិនអញ្ចឹងឯងកន្លែងធ្វើការងារនឹងคล้ายទៅជាភ្លើងមានបាក់មានពួកហើយនិយាយអេចអូចហើយយូរទៅបង្កទៅជាភាពបែកបាក់សាមគ្គីហើយវាមិនចម្រុងចម្រើនស្ថាប័នហើយក៏យើងអត់បានសេចក្តីសុខទេតាមផ្លូវចិត្តរបស់យើងនឹងពីព្រោះយើងមកទៅវាដូចថាអត់ឆ្លាស់ខ្លួនវាបៀតអញ្ចឹងទៅវាមានសម្ពាធផ្លូវចិត្តអញ្ចឹងតើរៀនបើកចិត្តឲ្យទលាយរៀនដូចថាបើគេល្អយើងត្រេកអរជាមួយគេទៅហើយបើយើងមានអីនឹងត្រូវចែកម្លែកយើងចែកម្លែកឲ្យគេទៅហើយផ្ដល់កម្លាំងចិត្តសេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកហ្នឹងបានធ្វើការងារជាមួយគ្នាបានចម្រើនបានយូរវែងហើយយើងបានទាំងសុខភាពផ្លូវចិត្តរបស់យើងក៏បានល្អទៀតទៅទោះបីយើងកើតក្នុងផ្ទៃម៉ែតែមួយក៏ដោយប៉ុន្តែវាសនារបស់យើងនឹងមិនដូចគ្នាទេនឹងអាចមកពីសម្ពាយបនយើងផ្សេងគ្នានឹងការប្រឹងប្រែងរបស់យើងក្នុងពេលបច្ចុប្បន្នហ្នឹងមិនដូចគ្នាបើបុគ្គលនឹងធ្លាប់ចំម៉ាយចំឪធ្វើទានរក្សាសិលជួយសង្គ្រោះអ្នកដទៃច្រើនបននឹងធ្វើឲ្យអ្នកនឹងមានសំណាងល្អជួបមនុស្សល្អប្តីប្រពន្ធល្អរស់ស៊ីក៏បានរីកចម្រើនលឿនចឹងទៅកូនខ្លះទៀតបនតិចពីអតីតមកចឹងជួនកាលរូបមិនស្អាតជួយចិត្តខឹងច្រើនទៅហើយចំណេះវិជ្ជាបញ្ញាញាណហ្នឹងក៏តិចដោយសារយើងមិនសូវសមការរៀនសូត្រហើយមិនសូវបានធ្វើទានកំណាញ់មិនសូវចាំម៉ែចាំឪអីពីដើមមកហ្នឹងធ្វើឲ្យជោគវាសនាអ្នកហ្នឹងទៀបចឹងទៅអាហ្នឹងកម្លាំងកម្មពីអតីតប៉ុន្តែបើបុគ្គលហ្នឹងប្រឹងប្រែងរៀនសូត្រតស៊ូព្យាយាមក្នុងពេលបច្ចុប្បន្នបន្ថែមអានឹងអាចជួយយឹតយោងធ្វើឲ្យជោគវាសនានឹងបានប្រសើរបាននៅក្នុងធម៌និយាយអំពីមកងងឹតទៅវិញភ្លឺកើតមកក្រប៉ុន្តែប្រឹងប្រែងទៅធ្វើឲ្យចម្រើនជីវិតជាចុងក្រោយទៅវិញជីវិតថ្មីនេះល្អអញ្ចឹងយើងគួរកុំមានចិត្តចំណែននន្ទាឈ្នានេះគេឯងអ្នកខ្លះមិនបានអប់រំចិត្តហ្នឹងសំបីតាបងប្អូនខ្លួនឯងហ្នឹងក៏ចំណែនហើយទៅខឹងម៉ែខឹងឪថាស្រឡាញ់តាអ្នកនេះអត់ស្រឡាញ់ខ្ញុំអញ្ចឹងបានខ្ញុំក្រអញ្ចឹងបានខ្ញុំល្ងងតាមពិតទៅម៉ែឪស្រឡាញ់កូនទាំងអស់គ្នាហ្នឹងប៉ុន្តែកម្លាំងកម្មរបស់កូនហ្នឹងមិនដូចគ្នាអញ្ចឹងមិនអាចឲ្យវាសនារបស់កូននឹងបានដូចគ្នាទេទឹកចិត្តម៉ែឪនៅតែជួយហើយជួយអ្នកដែលពិបាកនឹងជួយច្រើនជាងគេទៀតផងអញ្ចឹងយើងគួររីករាយជាមួយនឹងសេចក្តីសុខការរីកចម្រើនរបស់បងប្អូនយើងហើយ
យើងប្រឹងប្រែងសាងបុណ្យកុសលជាមួយពុកម៉ែយើងតាមកម្លាំងធនធានធ្វើបុណ្យធ្វើកុសលចែករំលែកសេចក្តីស្រឡាញ់ទឹកចិត្តល្អភាពរស់រាយរាក់ទាក់សិលអាហ្នឹងយើងអត់មានទ្រព្យធ្វើយើងធ្វើតាមកម្លាំងរបស់យើងធ្វើតាមពាក្យសម្ដីរបស់យើងមុខមាត់របស់យើងរស់រាយរាក់ទាក់ជាកម្លាំងសិលអាហ្នឹងក៏ជួយយើងឲ្យបានចម្រុងចម្រើនដែរនៅក្នុងរឿងពុទ្ធសាសនាមួយភិក្ខុមួយអង្គលោកខ្សត់បន់មិនសូវបានធ្វើទានអញ្ចឹងធ្វើឲ្យមកបួសហើយហ្នឹងក៏អត់មានញាតិញោមណានិមន្តទៅបន់ទៅទានដែរខ្សត់ដែរគេមិនសូវស្គាល់បានព្រះអង្គប្រាប់ឲ្យភិក្ខុអង្គហ្នឹងអាសាយកទឹកមកដាក់កន្លែងប្រសង់លាងជើងដងទឹកសម្រាប់ប្រសង់ឆាន់រៀងរាល់ថ្ងៃអញ្ចឹងទៅដោយកម្លាំងបុណ្យពេលបច្ចុប្បន្នញាតិញោមពុទ្ធបរិស័ទឃើញលោកអាសាក៏ស្រឡាញ់រាប់អាននិមន្តលោកទៅបុណ្យប្រគេនចង្ហាន់អញ្ចឹងទៅដោយកម្លាំងបុណ្យបច្ចុប្បន្នហ្នឹងហើយអញ្ចឹងម្នាក់មានកម្លាំងកម្មនឹងផ្សេងគ្នាទាំងកម្លាំងកម្មអតីតទាំងកម្លាំងកម្មបច្ចុប្បន្នយើងបានប៉ុណ្ណឹងដោយសារយើងដាំហេតុមកប៉ុណ្ណឹងទាំងយើងគួររីករាយជាមួយបុណ្យគេហើយយើងផឹងសាងបុណ្យខ្លួនឯងឲ្យបានច្រើនផ្លូវចិត្តរបស់យើងវាមានឥទ្ធិពលពីរឿងខាងក្រៅដូចថាមនុស្សនៅជុំវិញខ្លួនបញ្ហាដែលកើតឡើងក្នុងជីវិតការបែកបាក់ព្រាត់ប្រាសបញ្ហាលុយកាក់កូនចៅឬក៏គ្រោះថ្នាក់ឧបទ្ទវហេតុណាមួយដែលកើតឡើងវាដាក់សម្ពាធមកលើផ្លូវចិត្តយើងអ្នកខ្លះបាក់ធ្លាក់ក្រឹបតែម្ដងងើបលែងចង់រួចរហូតដល់គិតខ្លីទៅទៀតក៏មានដែរបើអតិពលដែលខ្លាំងមកលើផ្លូវចិត្តរបស់យើងគឺអាការសន្សំឧបនិស្ស័យរឿយឧទាហរណ៍ថាអ្នកនឹងជួយចិត្តតូចចិត្តអន់ចិត្តបបាក់ចិត្តគិតច្រើនដំបូងឡើយវាអត់អីទេវានៅអាចទប់ទល់បានប៉ុន្តែយូរទៅវាធ្ងន់ទៅដូចយើងសំលុយក្នុងធនាគារយូរខ្លាយទៅជាមហាសេដ្ឋីមួម៉ៅមហាសេដ្ឋីខឹងមហាសេដ្ឋីគិតច្រើនវាដោយសារយើងសំយូរទៅវាធ្ងន់វាមកសន្ធិដ្ឋនៅក្នុងចិត្តយើងឬក៏រឿងដែលកើតឡើងក្នុងគ្រួសារប្តីប្រពន្ធឆ្លោះប្រកែកកូនមិនស្ដាប់ប្រកបមួម៉ៅក្តៅក្រហាយរឿងហ្នឹងវាដដែលទៅក៏វាធ្វើឲ្យប៉ះពាល់ផ្លូវចិត្តនឹងខ្លាំងដែរនៅក្នុងធម៌លោកហៅបកតោបនិស្សយបច្ច័យអាការរស់នៅជាប្រចាំថ្ងៃហ្នឹងក៏វាមានឥទ្ធិពលលើផ្លូវចិត្តយើងខ្លាំងណាស់អញ្ចឹងតើយើងរៀនដោះស្រាយរឿងខាងក្រៅយើងជួបយើងដោះស្រាយទៅហើយរឿងណាហួសហើយក៏ហួសហើយទៅហើយរឿងណាដែលមិនទាន់មកដល់ចាំស្អែកចាំជួបរៀបចំធ្វើកិច្ចការងារណាឲ្យដែលត្រូវធ្វើក្នុងថ្ងៃហ្នឹងធ្វើឲ្យហើយទៅហើយយើងមិនអាចកែរឿងខាងក្រៅបានទាំងស្រុងទេយើងឧទាហរណ៍ថាបើយើងនិយាយណែនាំប្រាប់គេកុំឲ្យយើង expect សង្ឃឹមថាគេធ្វើតាមចិត្តអញចង់ត្រូវតែធ្វើតាមអញថា 100% កាលណាយើងសង្ឃឹម 100% អញ្ចឹងពេលរឿងនឹងវាមិនបានពេលគេមិនធ្វើតាមចិត្តយើងទៅវាកើតទុក្ខខ្លាំងអញ្ចឹងរឿងធម្មជាតិខាងក្រៅ
dương miền tây sầm rộp sầm rùa phơi chặt dương nơi tự tha nơi tự đây nơi tự prap này nòm bởi vì bị đam chư và lại với dương nơi tự soi tật nơi tự chạy chi chẳng đại chi chẳng bên này dương mình ai sừng khâm tha đam xoay nâng thở tập phật phai bàn đọc tàu nâng dương mình ai sừng khâm chẳng bàn này vì miền hai cục khoán với bàn chờ tới liền cục khoán miền tật tới bàn phao chờ bữa ọt tới cô về phao tích chẳng ta chứ vì miền hai bảo vì chứ thời chặt bài dương ai adjust ai sầm rộp sầm rùa nâng rương khăn khéo bàn hay tới những thầy xa sốc phiệp khăn khăn khuôn dương đá tiền sốc phiệp lời cái tiền sốc phiệp lời chất nhằm kinh hạt pran miền pê sầm ran cũng oi thưa càng nghe khu hạt dương được thưa bạp luôn ai nhé nâng đi theo về bạn tăng lời cái việc bạn tăng lời chất vịt bật tiền cái này hay miền pê sầm hẹp khổ xa đây một quân con cháu miền tầm nẹ tầm nông lọ chỉ mũi bóng ôn dương mình đi thăm mình miền phiệp rồi cam rồi có lời chất nâng tê dương thưa mấy trẻ ọt ôn dục dùl cùng oi bạc cắn khăn mà đại phục việc khác nó cũng miền Pành Hà lời chất đời xa côn khác cũng miền Pành Hà lời chất đời xa ở bụng mà đại để đời xa dương mình bàn rẽ xa tầm nẹ tầm nông nó ơi cọ đào vì tây chi hướng mua màu hướng là u là tóm chởn về thua ở chất nó vừa áp sờ bài vui tới cả chỉ Pành Hà này hay dương hiện bị trà ná ọp rùm phơi chặtខ្លួនឯងមានខន្តីមានអត់ធន់មានអត់អោនអធិស្រ័យមានសតិតាមដានគ្រប់គ្រងចិត្តនឹងបើវាដើរផ្លូវត្រូវក៏ជួយជំរុញឲ្យវាដើរក្នុងផ្លូវត្រូវគិតរឿងល្អធ្វើបុណ្យធ្វើកុសលចេះត្រេកអរជាមួយនឹងជោគជ័យអ្នកដទៃចេះជួយសង្គ្រោះអីចឹងដឹងថាអូចិត្តនឹងល្អអញ្ចឹងជំរុញឲ្យវាទៅល្អបានបើវាមួម៉ៅខឹងស្អប់គុំគួនក៏យើងដឹងថាអូចិត្តនឹងមិនល្អមួម៉ៅចំណែននទាសិតតែក្រុមពួកចៅបពួកបិសាចមកលួចប្លន់សេចក្តីសុខពីយើងអញ្ចឹងស្មារតីនឹងទៅតាមមើលក្រុមល្អមិត្តភក្តិល្អនឹងក្រុមបពួកចៅហ្នឹងអញ្ចឹងយើងដេញពួកចោលហ្នឹងឲ្យមានបញ្ញាទៅជាមួយដូចថាបើខឹងក៏ផ្លែតទៅកុំខឹងអីខឹងទៅវាក្តៅទៅខ្លួនឯងមនុស្សហ្នឹងអញ្ចឹងមិនកុំប្រកាន់គាត់អីអូយកុំចំណែនគេអីបនរបស់គេទេគេបានមកអញ្ចឹងអបអសាទេសាទរគេវិញហើយបញ្ញាមកពយល់ខ្លួនឯងមិនឲ្យកើតទុកអញ្ចឹងហើយរឿងណាហួសហើយជារឿងមិនល្អទេចាត់ទុកថាជាផលបាបតែយើងទៅមុខទៀតមិនទេតែសម្មេមសមាមច្រើនណាអញ្ចឹងយើងអត់សូវមានសម្ពាធផ្លូវចិត្តទេយើងរៀនទទួលស្គាល់ការពិតថាបើរឿងវាអញ្ចឹងឲ្យដោះស្រាយឲ្យទៅបន្តិចម្ដងបើមនុស្សហ្នឹងតែអញ្ចឹងខ្ញុំប្រឹងជួយក្នុងនាមជាម៉ែជាឪជាបងហ្នឹងខ្ញុំជួយអស់ប៉ុណ្ណឹងហើយគាត់មានឧបនិស្ស័យរបស់គាត់ខ្ញុំមិនអាចទាញមកបានទេអញ្ចឹងយើងស្វែងយល់អំពីដំណើរនៃធម្មជាតិទៅយើងអត់សូវបខំឲ្យគេតាមយើងទាំងអស់អត់សូវបខំឲ្យរឿងត្រូវតាមចិត្តយើងទេយើងរៀនមានបញ្ញាស្វែងយល់ទៅយើងស្រាលពីសេចក្តីទុក្ខ
chất bao nuôi dưỡng vừa sọc vừa túc vừa hoa nó lơ phiệp sao mong chiết pol nó không chất bao dương nó miền cầm rật na xâm đào từ lơ có sao miền đi thả khăn chân này sọp mùa màu cùng cuốn vừa rồi đó nó với chia bậc căn hung hay vậy chẳng bờ nó chiết pol có sao nó về miền này không chặt chẽn với cả tục của trà này từ pro về đôi phượng chẳng về sài nơi vật thổ ná về đọt nơi vật thổ nâng bờ phượng cho bán che cho bán phượng prey che prey từ dạng ná phượng của sao nó vì sài chất vì che chất vì thừa chất nó cả đại cả họ cả hai nhưng là bay cắt bật thoi thì cái đây túc to là cắt bật thoi rồi gọi bỏ sầm ạt nơi kêu sao mong có sao chiết pol nơi con chặt nâng chành tìm đòn tam rồi dạ cài dul trôi chất nơi tầm nào này thòm mà chiết thì họ tha mình chẳng này cái tê bị pro dul tha mình nè nó vừa miền sầm pi bon xem khi này cái thứ bon chớn có cái bàn lọ chớn chẳng tới dương miền sầm pi bon cà phê dương phần nắng có dương bàn phần nắng chẳng dương đô bị chấn án tới chia riêng tray on nâng bon đại cái bàn phơ chẳng dương ọt vô chiết pol một thải mày vẫn là dương vô nằm cả riêng tray on chấm pua xì cái sọc nè đồ tấy nước một tham mụ thì tá chỉ nằm phía bà là isa cả chân này bởi dương ọt đăng tế dương bầm mẫu chiết pol thải một nơi không trận ưu thọ tại chiết pol hướng khăn cùng cuốn sọp kê chẳng tại bờ dương ọt đắng dương đi áo phượng nữa đó nè để cả tục trên cái cứ luôn ai giống tôi là miền Bắc Nhã chơi bây giờ ở luôn anh đăng thà cầm hăng để khăn kia nó vì chỉ phượng được không chất việc đọt dương một kề hay miền Bắc Nhã cầm nọc đăng than năng ngày thò mà chiết mình đủ sạch nó với khó niên chẳng dương mình ai bật không cái ở thưa đội dương kết đội dương cục rửa nghe về tam thì say tam càn xóm bạc quạt mau chẳng rồi có dương miền sầm mặt phiêu bạc không tha rương nó thở tại chẳng bao mình chẳng nhưng mình phồm ca mình phồm nó về vì chỉ hai nòng mày cả tục nó ai vì pro rương ráo vì cả lái sài hai bảo vì bảo ưu thì họ hai vì miền bãi sắp phá về miền bãi sắp về bọn bảo dương miền bãi sắp cả khi dương bảo dương miền bãi sắp chẳng là tập phá của ban tập bãi sắp bởi tôi chỉ dương côi khá tục trong ban mà rồi có việc bàn này vì Obama đối ta dương thưa sơ mà hạch tá việc từ bàn phá ta 7 tàu cho ưu thì họ dương dùng trong bạn đọc tàu dùng ngóp của việc bàn này đời sao dương sang hai tập bản năng chẳng dương miền Bắc Nhã chẳng dương ở sơ cả tục lang nghe anh ấy chỉ năm chỉ ba là hãy tăng dương phẩm mộ là thì cái đây